សការពិនិត្យទូទៅប្រចាំឆ្នាំឆ្នាំ2022ជារយៈការប្រកបត ொட ពីភាពផ្លាស់ប្ដូរការផ្លាស់ប្ដូរតាមអពុយប្រចាំឆ្នាំក៏បានជួយឲ្យជោគសំណាងគ្រប់បែបយ៉ាងរបស់មនុស្សកើតឆ្នាំឆ្លៅមានភាពលេចចំរើនទៅមុខច្រើនមនុស្សដែលកើតក្នុងឆ្នាំឆ្លៅមានចំនួនធំគឺមានសុខភាពល្អធន់នឹងជំងឺលើជាមួយហេតុមួយធ្វើឲ្យគេអាចចាប់យកឱកាសផ្សេងផ្សេងដែលកើតមានឡើង នៅក anyway well ្នុងអំឡុងឆ្នាំខាងនេះនៅក្នុងឆ្នាំនេះបកគលការឆ្នាំឆ្លៅតទៅទងរងដល់អធិបុលកៃរ៉ុកទីមនទេនៅបកែចំនួនចំនួន1ផលដែរលក្ខណៈបង្ហាញថាមនុស្សនៅជួបប្រទះនឹងលក្ខៈហោះចូលចរាចរណ៍ក៏ក្រឹកក៏ខែងមនុស្សតែប្រកបការងារហើយតតួលបានជោគជ័យទៅតាមការខិតខំប្រឹងប្រែងរបស់ខ្លួន អតិបុលបែចចំនួននឹងធ្វើឲ្យគេហាក់មានអារម្មណ៍ខឹងសម្បានិងចលរបន្តិចតើជាយ៉ាងណាក្នុងឆ្នាំ2022នេះគឺជាឆ្នាំដែលអំណោយផលដល់មនុស្សកាត់ឆ្នាំឆ្លៅអតិបុលនេះការប្រាថ្នាប្រចាំឆ្នាំអត្វធ្វើឲ្យមនុស្សនេះហាក់មានអារម្មណ៍មិនប្រក្រតីមិញច្បាស់ណាស់ចំពោះទិដៅរបស់ខ្លួនឯងបើសិនបុំលិនករណីនេះកើតឡើង ជីវស្ដាប់ការកើតរបស់ខ្លួនឯងនិងធ្វើតាមគំនិតរបស់ខ្លួនឯងនិយាយរួមចូលជាជាលើខ្លួនឯងជាជាលើផ្នែកនៃការរបស់ខ្លួនឬជាជាទៅលើការការប្រឆាំងដែលខ្លួនបដស្្នាជប់បានចុះនោះនឹងទទួលបានជោគជ័យជាជាមិនខានឆ្នាំឆ្លៅអាយុ14ឆ្នាំឆ្នាំនេះក៏អនុលផលសម្រាប់មនុស្សកាលឆ្នាំឆ្លៅវ័យក្មេងក្នុងការសិក្សារៀនសូត្រ វិទ្យារយកម្មដែលគេអាចទទួលបានជោគជ័យក្នុងការសិក្សារឺអាចទទួលបានការប្រកួតប្រជែងអហារូបករណ៍សម្រាប់ការសិក្សាជាដើមឆ្នាំឆ្លៅអាយុ26ឆ្នាំឆ្នាំ2022ក៏ជាឆ្នាំដែលអំណោយផលសម្រាប់មនុស្សដែលនៅក្នុងឆ្នាំឆ្លៅវ័យនេះតើជាលិកាគឺជាបញ្ហាសំខាន់ជាបញ្ហា1ដែលធ្វើឲ្យបុគ្គលនេះមានភាពកាន់តឹងបន្ទុកបំផុត ប៉ុន្តែរាល់ការងារដែលគេបានបំពេញនឹងមាននឹងមានជោគជ័យអបរិសារຖ້າតែមានការតពូលស្គល់ຖ້າទៀតផងជួលចាត់ទុកថានេះជាពេលធ្វើការដើម្បីសំសងបំណុលវិសោធសម្បាត់ថ្ងៃអនាគតជាវិញការទឹកគូចរន្តពីបัญហាលេខាប៉ុន្តែទោះជាយ៉ាងណាគេគួរចាយវាយគេគួរចាយវាយនឹងសំសងទាំងໃຈ តេបអាចិពតពីបញ្ហាខ្វះខាតឆ្នាំឆ្លៅអាយុ38ឆ្នាំមនុស្សដែលកើតនៅក្នុងឆ្នាំឆ្លៅវ័យ38ឆ្នាំនេះគឺជាមនុស្សដែលនឹងទទួលបានជោគលាភចានបំផុតក្នុងចំណោមមនុស្សដែលកើតនៅក្នុងឆ្នាំឆ្លៅទាំងឡាយការទូទាយបានបញ្ជាក់ពីតារហោជលខាងនេះកើតបត្រចានសម្ភ័ពអាយជោគជ័យលើការងារនិងគេឈ្មោះ នៅថ្ងៃដើមតាតំណោះជោគៀបដែលកើតឡើងនៅក្នុងអំឡុងពេលនេះនឹងថាត់ថេរបានយូរអង្វែងរៀងតរទៅហោដនេះគ្រួចចាប់យកឱកាសមាសឱកាសប៉ះឲ្យបានអសោបបំផុតតាមដែលធ្វើទៅបានឆ្នាំឆ្លៅអាយុ50ឆ្នាំមនុស្សដែលកើតនៅក្នុងឆ្នាំឆ្លៅគឺជាមនុស្សដែលងាយនឹងចូលសង្គមហើយនិយមរាប់អានមិត្តភក្តិច្រើន នៅក្នុងឆ្នាំនេះមនុស្សដែលកើតនៅក្នុងឆ្នាំឆ្លៅអាយុ50ឆ្នាំនឹងទទួលបានជោគសំណាងគួរបបយ៉ាងពីបណ្ដានទំនាក់ទំនងដែលគេបានបង្កើតឡើងធម៌ពលរបស់គេបូកផ្សំជាមួយនឹងធម៌ពលប្រចាំឆ្នាំនឹងកាក់កេងយកជួយគ្រប់គុំ control ដែលអាចធ្វើឲ្យគេទទួលបានជោគជ័យគ្រប់ភារកិច្ចដែលគេបានដឹកពញឆ្នាំឆ្លៅអាយុ62ឆ្នាំ អ្វីអ្វីគ្រប់យ៉ាងដំណើរការទៅបានយ៉ាងប្រសើរតំនាក់តំនងក្នុងក្រមគ្រួសារនិងតំនាក់តំនងក្នុងសង្គមកណ្ដាលមានសកម្មភាពអបផ្សារហេរានបទោះមិនចាត់ជាបញ្ហាធ្ងន់ទេគេអាចទទួលបានការគ្រប់គ្រងឬមានចំនួនយ៉ាងគ្រប់គ្រាន់សម្រាប់ជីវភាពប្រចាំថ្ងៃសុខភាពក៏ឡែងជាបញ្ហាធ្ងន់ហើយនៅក្នុងឆ្នាំខាលឆ្នាំ2022នេះ ជាទីពីលដល់កូនឲ្យរំពឹងសម្រាប់មនុស្សដែលកើតនៅក្នុងឆ្នាំឆ្លៅឆ្នាំឆ្លៅអាយុ74ឆ្នាំបគោលដែលកើតនៅក្នុងឆ្នាំឆ្លៅវ័យចំណាស់ដែលមានសុខភាពទទួលធំកាលពីឆ្នាំកន្លងតទៅហាក់ដូចជាមានកំណងកំហែងច្រើនឡើងក្នុងអំឡុងឆ្នាំនេះក្រៅពីនេះមានសញ្ញាដឹកហានពីអំណោយផលលោកកាហូជូហូជូច្រើនមិនត្រឹមតាប៉ុណ្ណោះមានមើល ដំណឹងល្អនានានេះកាតមានឡានដែលជាហេតុធ្វើឲ្យគេមានភាពរីករាយបានពេញមួយឆ្នាំនេះជារយៈការដ៏ល្អភាសាបំផុតសម្រាប់ការធ្វើបုန်ទានសំសំផ្សំនេះពេលចាស់ជ្រៀងបាទតុកមកបងប្អូននឹងត្រីមិត្តអ្នកគ្នាទំនីជោគជាតារាសីសម្រាប់អំលោកអ្នកដែលមានកំណត់កាតនៅក្នុងឆ្នាំឆ្លៅសម្រាប់ឆ្នាំ2022 បាក់ខ្ញុំបាទទី K L N លើកមកជម្រាបជូននៅក្នុងពេលនេះក៏ដល់ទីបញ្ចប់ជាចុងក្រោយខ្ញុំបាទដែលជាអ្នកអត្ថាធិប្បាយក៏សូមអរគុណបប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានសម្ដាប់យើងខ្ញុំរហូតដល់ទីបញ្ចប់បាទសន្មតជួបជម្រាប សូមចិត្តឡាយដើម្បីគាំទ្រនិងបញ្ចេញមតិអនុបាតផ្ដល់ខ្លួនទៅបងប្អូននៅខមមិនខាងក្រោមខ្ញុំបាទដែលជាអ្នកអត្ថាធិប្បាយក៏សូមអរគុណប៉ៃតោនិងសូមគោរពលាជួបគ្នានៅរងវីដេអូបន្តបន្តទៀតសូមអរគុណ